ផុសវីដេអូញឹកពេលឥឡូវពួកម៉ាក់ខ្ញុំឲ្យឆុងកាហ្វេគេញ៉ាំអញ្ចឹងយើងប្រើទឹកដោះគោ 100 ml ហើយខ្ញុំចាក់ចូលដបទាំងពីរបន្ទាប់មកខ្ញុំយកម៉ាស៊ីនវាយកាហ្វេរបស់ខ្ញុំហ្នឹងគឺខ្ញុំយកមកវាយពពុះទឹកដោះគោវិញឥឡូវខ្ញុំចូលចិត្តប្រើ style ហ្នឹងជាងវាមានអារម្មណ៍ថាវារៀង creamy ជាងចឹងបងបងអាចសាកវិធីនេះក៏បានដែរហើយវា easy ការឆុងកាហ្វេរបស់ខ្ញុំគឺខ្ញុំប្រើទឹកក្តៅ 60 ml ហើយចំពោះកាហ្វេវិញពួកម៉ាក់ខ្ញុំគាត់ញ៉ាំកាហ្វេស្ដើងអញ្ចឹងខ្ញុំដាក់តែមួយស្លាបព្រាបាយទេហើយកែវរបស់ខ្ញុំគឺខ្ញុំដាក់2ស្លាបព្រាបាយបន្ទាប់មកគឺដាក់ទឹកដោះគោខាប់ចូលតាមចំណង់ចំណូលចិត្តហើយចាក់ដាក់ដបជាការស្រេចចឹងវិធីឆុងកាហ្វេរបស់យើងគឺអត់មានអីពិបាកទេងាយងាយស្រួលស្រួលតែនេះខ្ញុំឆុងសម្រាប់ទៅធ្វើការនៅព្រឹកស្អែកឆុងពីយប់ទុកញ៉ាំស្អែកព្រោះព្រលឹមឡើងងើបឆុងកាហ្វេអត់ទាន់ទេសូម្បីតែងើបទៅធ្វើការក៏មិនចង់ទាន់ដែរ។